អូខេសួស្តីអរនេះសូមរកសារនេះមានវីដេអូថ្មីនៅថ្ងៃគឺយើងមកធ្វើការដែលដែរយើងមកប្រេងឆាតបតអរូបហ្នឹងហើយហ្នឹងហើយចង់ដឹងថាវីដេអូនឹងល្អមើលយ៉ាងណាយើងកុំភ្លេចទៅតាមដានទស្សនាហ្នឹងហើយមុននឹងចូលទៅវីដេអូអ្នកមកក្រោយកុំភ្លេចជួយ Subscribe Like ម្នាក់មួយផងហ្នឹងហើយអូខេហ្នឹងហើយតោះយើងទៅមើលការប្រេងទៅបងប្អូន Let's go ហ្នឹងហើយឥឡូវយើងចូលទៅមើលការប្រេងរបស់គ្នាហ្នឹងហើយដំបូងខ្ញុំដាក់ស៊ីខ្ញុំឯងនៅប៉ុន្តែចៃដនអីកន្លែងហ្នឹងវាចិច្ចដក clear ទៅវាចេញឌីតខ្ញុំបាយនៅបានតបមកវិញថាញ៉ាំហើយបងទៅខ្ញុំថាខ្ញុំនិយាយចង់ថាខ្ញុំចង់ប្រាប់រឿងមួយបានមកទៅគាត់ថាចាបងបានដឹងយ៉ាងច្បាស់ដឹងអីទេបងរឿងរ៉ាវរបស់អូនមានចឹងទៀតមិនថាគេនាងនោះកើតអីកើតអីចឹងស្គូតបានធ្វើឲ្យស្ងួនកត់មេត្រាជីវសារត់ថ្ងៃបងបានត្រឹមបារំទៅក៏គាត់បានដឹងថាខ្ញុំប្រេងគាត់បានដាក់ថាប្រេងឲ្យសញ្ញាសួរទៅខ្ញុំបានដាក់ចុះមិនដឹងបានដាក់សញ្ញាសើហើយមួយតែក៏បានតបមកវិញថាខ្ញុំចំខ្ញុំអ្នកធ្វើ YouTube ដែរអត់ដឹងមិនលោកព្រះអូខេហ្នឹងហើយវីដេអូហ្នឹងគឺយើងបានប្រេងហើយគឺអត់បានសម្រេចទេសមត្ថភាពខ្ញុំធ្វើឲ្យគេដឹងបាទហ្នឹងហើយសុំបត់សែតបន្តិចមកអូខេហ្នឹងហើយសែតតែប៉ុណ្្នឹងបានហើយហ្នឹងហើយអូខេហ្នឹងហើយវីដេអូនេះយើងមានតែប៉ុណ្្នឹងហើយហ្នឹងហើយអូខេជួបគ្នានៅវីដេអូក្រោយបន្តទៀតហ្នឹងហើយអូខេ